បាទសួស្តីអ្នកនរគ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីមេរៀនទី2ការប្រើប្រាស់ sheet ឬក៏ worksheet អញ្ចឹងតើតើនឹង sheet ឬ worksheet បាទគឺនៅទីនេះនៅពេលដែលយើងបើកកម្មវិធីយើងមកហើយយើងបង្កើតនៅឯកសារថ្មីនោះយើងនឹងឃើញ sheet បាទដែលកម្មវិធីបង្កើតឲ្យចំពោះ version 2013 2016 និង2019គឺវាមាន1 sheet ហើយចំណែក version ទៀតជាងហ្នឹងវាបង្កើតឲ្យ3 sheet តើតើនឹង sheet នេះគឺជាកន្លែងមួយសម្រាប់ឲ្យយើងធ្វើការបាទសរសេរនៅទិន្នន័យផ្សេងៗឬក៏យើងធ្វើការគណនានៅទិន្នន័យផ្សេងៗនៅក្នុងឯកសាររបស់យើងហ្នឹងហើយឯកសារយើងមួយវាប្រៀបដូចទៅនឹងសៀវភៅមួយក្បាលហើយសៀវភៅរបស់យើងមានសញ្ញាជាច្រើនបាទអញ្ចឹងវាមិនខុសគ្នាអំពីឯកសារនៅក្នុងកម្មវិធី Excel ទេគឺកម្មវិធី Excel មួយវាប្រៀបដូចជាសៀវភៅមួយក្បាលវាផ្ទុកទៅដោយទំព័រជាច្រើនឬផ្ទុកទៅដោយ sheet ជាច្រើនណាអញ្ចឹង sheet នីមួយៗយើងហៅវាថាជាសញ្ញាកិច្ចការណាឬក៏ជាផ្ទាំងការងារក៏បានដែរអញ្ចឹងកម្មវិធី Microsoft Excel គឺមាន sheet ច្រើនណាហើយតើតើនឹងការប្រើប្រាស់ sheet បាទជាទូទៅគឺយើងអាចសរសេរឬក៏ធ្វើការនៅក្នុង sheet ជាច្រើនបាទឧទាហរណ៍នៅក្នុងឯកសារមួយខ្ញុំបើកឲ្យអ្នកនរគ្នាមើលតើថាឯកសារនេះអញ្ចឹងបាទទីនេះមាន sheet ជាច្រើនអញ្ចឹងយើងធ្វើការនៅលើ file Excel របស់យើងហ្នឹងយើងអាចធ្វើការនៅលើ sheet ជាច្រើនណាដែលយើងអាចនេះបានទៅតាមលក្ខណៈនៃការគណនាឬក៏ប្រភេទទិន្នន័យផ្សេងៗណាហើយ sheet ទាំងអស់ហ្នឹងយើងកុំឲ្យច្រឡំបាទគឺយើងអាចធ្វើការដាក់ឈ្មោះដាក់អីចឹងឬក៏យើងអាចដាក់ពណ៌ដាក់អីនៅលើហ្នឹងបាន